Types of phobias. Types of phobias មានន័យថាប្រភេទនៃភាពភ័យខ្លាចអ្វីមួយ Acluophobia. Acluophobia. Acluophobia មានន័យថាការភ័យខ្លាចនៃភាពងងឹតជាធម្មតាកើតឡើងនៅលើក្មេងៗ Noctiphobia. Noctiphobia. Noctiphobia មានន័យថាការភ័យខ្លាចពេលរាត្រី Acrophobia. Acrophobia. Acrophobia មានន័យថាការភ័យខ្លាចភាពនៅទីខ្ពស់ខ្ពស់ Aerophobia. Aerophobia. Aerophobia មានន័យថាការភ័យខ្លាចខជិះយន្តហោះ Agoraphobia. Agoraphobia. Agoraphobia មានន័យថាការភ័យខ្លាចនៃកន្លែងដែលបើកចំហឬក៏វងមនុស្សនេះគឺជាការភ័យខ្លាចមួយថាបើសិនជាមានបញ្ហាអ្វីមួយនៅកន្លែងបើកចំហឬក៏កន្លែងមានវងមនុស្សច្រើនពួកគេមិនអាចរត់គេចបានឬក៏មិនអាចមានជំនួយពីអ្នកដទៃ Acmophobia. Acmophobia. Acmophobia មានន័យថាការភ័យខ្លាចរបស់របរមុតៗឬក៏ស្រួចខ្លាំង Anthropophobia. Anthropophobia. Anthropophobia មានន័យថាការខ្លាចមនុស្សម្នាមនុស្សដែលមានភាពភ័យខ្លាចមួយនេះខ្លាចការសម្លឹងមើលភ្នែកអ្នកដទៃហើយបារម្ភថាត្រូវគេវិនិច្ឆ័យ Arachnophobia. Arachnophobia. Arachnophobia មានន័យថាការភ័យខ្លាចសត្វពីងពាំងខ្យាដំរីឬក៏ចៃឆ្កែជាដើម Astrophobia. Astrophobia. Astrophobia មានន័យថាការភ័យខ្លាចផ្គររន្ទះ Autophobia. Autophobia. Autophobia មានន័យថាការភ័យខ្លាចការនៅតែឯងឬក៏ការភ័យខ្លាចភាពឯកា Claustrophobia. Claustrophobia. Claustrophobia មានន័យថាការភ័យខ្លាចការនៅកន្លែងដែលបិទជិតដូចជាជម្រៅយន្តរន្ធលូល្អាងឬក៏រទេះភ្លើងក្រោមដីជាដើម Xenophobia. Xenophobia. Xenophobia មានន័យថាការភ័យខ្លាចសត្វឆ្កែ Erotophobia. Erotophobia. Erotophobia មានន័យថាការភ័យខ្លាចការរួមភេទមូលហេតុភាគច្រើនគឺដោយសារខ្លាចការរួមភេទអាចនាំមកដល់ភាពឈឺចាប់ហើយមនុស្សខ្លះទៀតមានបញ្ហាសុខភាពផ្លូវភេទ Glossophobia. Glossophobia. Glossophobia មានន័យថាភាពភ័យខ្លាចការនិយាយជាសាធារណៈ Hemophobia ឬក៏ Hemophobia. Hemophobia ឬក៏ Hemophobia មានន័យថាការខ្លាចឈាម Herpetophobia. Herpetophobia. Herpetophobia មានន័យថាការខ្លាចសត្វល្មូន Insectophobia. Insectophobia. Insectophobia មានន័យថាការខ្លាចសត្វល្អិត Ophidiophobia. Ophidiophobia. Ophidiophobia មានន័យថាការខ្លាចសត្វពស់
necrophobia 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 មានន័យថាការខ្លាចសេចក្តីស្លាប់សរីរាង្គអ្វីមួយដែលស្លាប់ឬក៏អ្វីមួយដែលទាក់ទងទៅនឹងការស្លាប់ដូចជាក្តាមមឈូសភ្នូរខ្មោចបន់ខ្មោចឬក៏កន្លែងកប់ខ្មោចជាដើម philophobia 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 មានន័យថាការខ្លាចសេចក្តីស្នេហាជាធម្មតាដោយសារការមានបទពិសោធន៍មិនល្អទាក់ទងទៅនឹងរឿងស្នេហាដូចជាការបែកបាក់ស្នេហាដោយឈឺចាប់ការលែងលះគ្នាការត្រូវគេបោះបង់ឬក៏ការត្រូវគេបដិសេធច្រើនដង pyrophobia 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 មានន័យថាការខ្លាចភ្លើង thalassophobia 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 មានន័យថាការខ្លាចកន្លែងដែលមានទឹកច្រើនដូចជាស្ទឹងធំៗសមុទ្រឬក៏មហាសមុទ្រជាដើម hydrophobia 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 មានន័យថាការខ្លាចទឹកជាពិសេសគឺទឹកពពុះមាត់ដែលចេញពីមនុស្សឬក៏សត្វដែលមានជំងឺឆ្កែឆ្កួត wicophobia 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 មានន័យថាការខ្លាចការធ្វើអំពើធ្មប់អាប xenophobia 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 មានន័យថាការខ្លាចឬក៏ការមិនចូលចិត្តជនបរទេស megalophobia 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 មានន័យថាការខ្លាចរបស់អ្វីៗដែលធំៗដូចជាអគារខ្ពស់ៗយន្តហោះឬក៏រូបចម្លាក់ធំៗជាដើម